គ្រឿងនេះធំតែមៀតទេបងប្អូនណាប៉ុន្តែពុនផ្លូវធូរមែនតើតាម20ម៉ឺនជាងទេទើបតែទិញឡានបានថ្មីមួយគ្រឿងទៀតបងប្អូនណាមកមួយគ្រឿងនេះប្រភេទ pick up ស្អាតថ្មីខ្ចីញញខ្ចីញាក់តែម្ដងបងប្អូនណាជាប្រភេទឡានមកទឹកខ្លាញ់គោ Mazda ឆ្នាំផលិត2020 model BT 50 Tender ម៉ាស៊ីនទូច2.2ប៉ុន្តែតាក់បូអូអែមខ្លាំងមែនតើបងប្អូនណានេះបើរូបរាងគេគឺស្អាតមែនតើណា សម្រាប់មួយគ្រឿងនេះទិញពីម្ចាស់ដើមគាត់ប្រើមកថែមែនតើបងប្អូនណាជាប្រភេទឡានខ្លាញ់គោប៉ុន្តែមកទឹកស្លាកលេខទើបតែប្រើបាន40000គីឡូជាងទេបងប្អូនណាគឺអែមខ្លាំងមែនតើនេះមកថាយ៉ាន់សបកង់អីទេគឺនៅថ្មីមកពីរោងចក្ររបស់ Mazda តែម្ដងថ្មីខ្លាំងណាស់បងប្អូនណាជាប្រភេទឡានប្រើមកសូត្រស្អាតមែនតើណាហើយនិយាយពីខាងក្នុងវិញគឺស្អាតកប់តែម្ដងបងប្អូនណាព្រោះក្នុងគឺនៅថ្មីម្ចាស់មុនគេប្រើថែនេះយ៉ាងទ្វារគ្រឿងក្នុងដៃកោតាបឡូអីនៅថ្មីកន្លង Android ហើយទៀតសម្រាប់មួយគ្រឿងនេះស្អាតមែនតើគឺជ័រគឺថ្មីរើង និយាយសាច់ដៃកន្លោះកលៀតវិញគឺនៅថ្មីមែនតើបាំងខាងនេះដូចគ្នាដែរបងប្អូនថ្មីទាំងមុខទាំងក្រោយតែម្ដងបងប្អូនណាសាច់ដៃអីថ្មីគ្រឿងជ័រអីអង្គុយស្អាតប៉ុងលើឲ្យមានប្រឡាក់ទេថ្មីមែនតើឥឡូវមើលប្លុកម៉ាស៊ីនម្ដងបងប្អូនកាន់តែអែមប្លុកម៉ាស៊ីនសាច់ដៃប្លុកម៉ាស៊ីនគឺថ្មីកម្រិតណាតោះអូប្លុកម៉ាស៊ីនថ្មីណាស់បងប្អូនអើយនេះភ្លីថ្ពាល់ឆ្វេងត្ដាំអីគឺនៅសំណុំដើមរបស់គេចៅចាប់គោរពម៉ាស៊ីនអីគឺនៅស៊ីននៅតាន់របស់គេទាំងអស់តែម្ដងណាម៉ាស៊ីននៅខ្មៅឲ្យលើបលោកតែម្ដងបងប្អូនណាបើគ្រឿងនេះម៉ាស៊ីនទូច2.2ប៉ុន្តែប្រើតាក់បូគឺអែមកប់អែមកប់មែនតើបងប្អូនអើយថ្មីស្អាតម៉ាស៊ីនម៉ែនតាន់សាច់ដៃគេនៅខ្ចីអត់ទាន់លាងទឹកស្រាប់គ្រឿងនេះបងប្អូនណាម៉ាស៊ីនមកនៅស្អាតខ្មៅលើបលោកស្រាប់ហើយ បាញ់ទឹកលាងតិចក៏កាន់តែអែមទៀតដែរសម្រាប់មួយគ្រឿងនេះមួយគ្រឿងនេះធំតែមៀតទេបងប្អូនណាប៉ុន្តែពុនផ្លូវធូរមែនតើតាម20ម៉ឺនជាងទេអញ្ចឹងសូមពេលតែងខ្លួន2 3ថ្ងៃបងប្អូនអាចឲ្យមើលបានអញ្ចឹងអាចឲ្យមើលបាននៅឃ្លាំងចការព្រីងអរគុណច្រើនបងប្អូនបាយបាយ។